ដើម ម្ចាស់ដើមអភ័ព្វខ្លាំងណាស់ឬវិញ្ញាណត្រូវគេដកម្ដាយស្លាប់ឪពុកមិនខ្វល់គូដណ្ដឹងក៏ដកពាក្យរៀបការទៀត នេះជាត្បូងវិញ្ញាណផ្កាយស្ដាយុនហៃម៉ាក់លីនវ៉ាន់ស៊ីងមេដាទេពផ្កាយនៃត្រកូលវិញ្ញាណផ្កាយស្ដាយុនហៃតើទាំងអស់នេះជាការពិតឬបើពិតដូចក្នុងលិខិតខ្ញុំត្រូវទៅខាងជើងស៊ូឈៀងស៊ីបើកទ្វារលោកស្រីបានអញ្ជើញលោកស្រីតូចទី3ទៅសាលាបុព្វការីជនឯងជាស្រីបំរើហ៊ានប៉ះខ្ញុំផងនាំផ្លូវទៅមិនថាមានរឿងអ្វីទេសាលារបស់បុព្វការីជនគឺជាកន្លែងដែលខ្ញុំត្រូវទៅចាំមើលថ្ងៃនេះឯងរត់រួចយ៉ាងម៉េចទៅឯងហ៊ានរហែកលិខិតមង្គលការជាសាធារណៈធ្វើឲ្យគ្រួសារសៀវអាម៉ាស់ឯងនៅមានអ្វីត្រូវនិយាយទៀតទេរឿងមង្គលការគឺគ្រួសារសៀវជាអ្នកបដិសេធខ្ញុំគ្រាន់តែរហែកលិខិតមង្គលការដែលលែងប្រើនេះតើមានកំហុសអ្វីទៅឯងបង្កបញ្ហាធំហើយគួរតែត្រូវទទួលទោសការលុបចោលពិធីមង្គលការថ្ងៃនេះគឺគ្រួសារសៀវជាអ្នកស្នើឯកតោភាគីខ្ញុំមិនបានចុះហត្ថលេខាមិនបានប្រឌិតមេដៃទេគ្រាន់តែរហែកលិខិតមង្គលការដែលលែងប្រើមួយចំនួនប៉ុណ្ណោះផ្ទុយទៅវិញគ្រួសារសៀវបានបំពេញសម្បត្តិដូនតាអ្នកដែលគួរទទួលរងការសងសឹកពីមេគឺពួកគេមិនមែនខ្ញុំទេគំរាមខ្ញុំកូនស្រីមិនហ៊ានទេឯងចេកអត់ជាមួយចាស់ទុំនិយាយស្ដីមិនសមរម្យត្រូវពិន័យឲ្យលុតជង្គង់នៅសាលាបុព្វការីជន3ថ្ងៃដើម្បីពិចារណាលើកំហុសខ្លួនឯងឯងគិតថាលោកស្រីតូចទី3អាចទ្រាំបានប៉ុន្មានថ្ងៃខ្ញុំមើលទៅមួយថ្ងៃក៏មិនបានដែររាងកាយនាងបែបនេះលោកស្រីបាននិយាយថាយប់នេះពាក់កណ្ដាលអាធ្រាតមានគេធ្វើសកម្មភាពហើយពួកគេចង់ធ្វើបាបខ្ញុំដល់ពាក់កណ្ដាលអាធ្រាតហើយស្លាប់ខាងលិចកំពុងឆេះហើយឆាប់ឡើងគ្រប់គ្នាទៅជួយបន្លត់វាយើងទៅជួយដែរទៅយ៉ាងណាក៏នាងរត់ចេញពីផ្ទះមិនរួចដែរវ៉ាងស៊ីចេតណាបង្កើតភាពចលាចលបង្វែរឆ្មាំចេញរួចបញ្ជូនឃាតកចូលមកលួចរត់គេចខ្លួនក្នុងភាពវឹកវរហើយជួបគ្រោះថ្នាក់អ្នកណាបញ្ជូនពួកឯងមកមនុស្សចិត្តស្លាប់ហើយចាំបាច់សួរច្រើនធ្វើអ្វីអីយ៉ារោគស្លាប់ពិតជាមើលស្រាលឯងហើយតែដល់ត្រឹមនេះហើយវ៉ាងស៊ីឲ្យពួកឯងប៉ុន្មានខ្ញុំឲ្យទ្វេដងបើខ្ញុំស្លាប់ទីតាំងត្បូងផ្កាយវិញ្ញាណពួកឯងនឹងរកមិនឃើញត្បូងវិញ្ញាណតារាជានិមិត្តសញ្ញាព្រះនាងសមុទ្រម្ដាយបង្កើតរបស់ខ្ញុំជាបេក្ខភាពព្រះនាងនៃត្រកូលផ្កាយវិញ្ញាណបន្តោងត្បូងណែណាលែងខ្ញុំទៅខ្ញុំនឹងប្រាប់ពួកឯងហេតុអ្វីត្រូវជឿឯងខ្ញុំអាចស្ពត់ឈាមបានបើខ្ញុំបំពេញពាក្យសម្ផស្សរន្ទះនឹងបាញ់ខ្ញុំទៅចុះ